ក្រោយទទួលបានគ្រប់ពូជពីរាជរដ្ឋាភិបាលប្រជាកសិករខេត្តក្រចេះនាំគ្នាសម្រុកដាំដំណាំស្រូវស្ដារឡើងវិញប្រជាកសិករក្នុងខេត្តក្រចេះរងគ្រោះដោយទឹកជំនន់ហើយបានទទួលពូជស្រូវពីរាជរដ្ឋាភិបាលកម្ពុជាពេលនេះបាននាំគ្នាសម្រុកដាំដំណាំស្រូវស្ដារឡើងវិញក្រោយទឹកជំនន់ស្រកចុះបានជាង 50%នៃផ្ទៃដីលិចលង់ ដំណាំស្រូវដែលប្រជាកសិករដាំដុះស្ដារឡើងវិញយោងតាមការឲ្យដឹងពីមន្ត្រីកសិកម្មខេត្តក្រចេះត្រឹមថ្ងៃទី14ខែតុលាឆ្នាំ2021ប្រជាកសិករបានធ្វើការស្ដារដាំដុះដំណាំស្រូវឡើងវិញបានចំនួន 61% នៃចំនួន 6,650 គ្រួសារដែលទទួលបានគ្រាប់ពូជស្រូវពីរាជរដ្ឋាភិបាលចំណែករបាយការណ៍របស់មន្ត្រីកសិកម្មខេត្តបានបញ្ជាក់ថាផ្ទៃដីដែលត្រូវធ្វើ ការស្ដារឡើងវិញក្នុងខេត្តក្រចេះមានចំនួន5,782ហិកតាពេលនេះការស្ដារឡើងវិញបានចំនួន41%នៃផ្ទៃដីដែលត្រូវស្ដារនិងផ្ទៃដីដែលមិនទាន់បានស្ដារឡើងវិញដោយសារទឹកមិនទាន់ស្រកផុតរបាយការណ៍ខាងលើបានបង្ហាញបន្ថែមថាចំនួនគ្រួសារដែលទទួលបានគ្រាប់ពូជស្រូវដើម្បីស្ដារឡើងវិញពីរាជរដ្ឋាភិបាលនៅតាមបណ្ដាលក្រុងស្រុកមួយចំនួនរួមមានក្រុងក្រចេះ បានចំនួន183គ្រួសារស្រុកឆ្លងបានទទួល1,183គ្រួសារស្រុកព្រែកប្រសពបានទទួល2,868គ្រួសារស្រុកចិត្តបរិយបានទទួល2,769គ្រួសារនិងស្រុកសំបូរបានទទួល92គ្រួសារ ស្រីពូចដែលមន្ត្រីរដ្ឋាភិបាលចោះចាយជូនប្រជាកសិករសូមបញ្ជាក់ថាខេត្តមួយចំនួននៅប្រទេសកម្ពុជាបានទទួលឥទ្ធិពលពីព្យុះយ៉ាជីបានធ្វើឲ្យមានភ្លៀងធ្លាក់ច្រើនជាបន្តបន្ទាប់លើតំបន់ផ្ទៃរងទឹកភ្លៀងរបស់ទន្លេមេគង្គក្នុងប្រទេសថៃនិងប្រទេសឡាវដែលបង្កឲ្យទឹកទន្លេមេគង្គហក់ឡើងខ្លាំងរហូតដល់មានការជន់លិចនៅផ្នែកខាងលើនៃប្រទេសឡាវក្រោយមក ក៏មានព្យុះទី12ឈ្មោះជីប៊ីនិងព្យុះទី11ឈ្មោះក្រាតថនបានវិវត្តទៅជាព្យុះសង្ករាធ្វើឲ្យប្រទេសមួយចំនួនធំក្នុងតំបន់អាស៊ីអាគ្នេយ៍ដូចជាកម្ពុជាថៃវៀតណាមឡាវភូមាហ្វីលីពីនរងនឹងការជន់លិចដោយទឹកទន្លេហូរចូលភូមិស្រុកនិងបានបង្កឲ្យប្រជាជននៅតាមបណ្ដាលប្រទេសមួយចំនួនបាត់បង់ជីវិតផងដែរជាពិសេសវៀតណាមថៃនិងភូមា ដែលរងគ្រោះខ្លាំងជាងគេ ប្រូវីដា ទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ